យប៉ុណ្ណឹងកាត់ខែប៉ុន្មានអូន? និយាយលេងនិយាយមែនបង? និយាយមែនអូន និយាយមែន។ កាត់ខែ13បង។ ហ៎ កាត់ខែ13 មានខែ13ដែរ? មានបង មាន។ ឥឡូវកាត់ខែប៉ុន្មានអូន? កាត់ខែ3បង។ អូយ កាត់ខែ3ដល់អ្នកគ្នា កាត់ខែ3ដោយបងទៀត មិនដឹងបងកាត់ខែ3អត់? ដឹងបង ដឹង។ មិនដឹង។ ខ្ញុំមកតាមដាន TikTok បងឯងរហូត។ OK មកអូនឯងកាត់ខែ3 អូនបានលុយ3000រៀល អត់សប្បាយចិត្តសោះបង។ OK ឥឡូវ3000ហ្នឹង ប្រសិនបើតែបើសិនជាអូនឯង follow បង បងឲ្យអូនឯង3000ហ្នឹងដូរទៅជា20000រៀលហ្មង។ OK អូន មែនតើអូន មែនតើ? ខ្ញុំ follow ហើយបង នេះបង។ វ៉ាវ អ្នកទាំងអស់គ្នា គាត់ពិតជា follow ខ្ញុំពិតប្រកបមែន។ អញ្ចឹងឥឡូវ3000រៀលនេះក្លាយទៅជា20000រៀល។ អូយ និយាយទៅ fan ពិតប្រកបគាត់ follow យូរហើយ ហើយគាត់មកគឺគាត់ចាំចូលវីដេអូហ្មង។ អញ្ចឹងអ្នកទាំងអស់គ្នាដែលមើលវីដេអូហ្នឹង កើតខែហ្មង កុំភ្លេច comment ផង ហើយពេលដែលមក Walk Street follow បងឲ្យហើយ ប្រសិនជាអត់ទាន់ follow ទេ តំណាងហ្នឹងគឺអត់បានទេ។ អញ្ចឹងកុំភ្លេចចូល comment ផងថាចង់ឲ្យបងមារិកាទៅលេងនៅណា កុំភ្លេច comment ផង។